និយាយយើងគេងតែមិនលក់តែត្រឹមតែមួយយប់ពីរយប់ហ្នឹងយើងមានអារម្មណ៍ថាយើងគឺថា stress ខ្លាំងមែនទែនធ្វើឲ្យគូក្បាលរបស់យើងហ្នឹងមិនអាចបញ្ចេញនៅអាគេហៅថាអរម៉ូនមួយយ៉ាងទៀតគេហៅថាអរម៉ូនហ្នឹងគឺធ្វើឲ្យយើងសប្បាយសប្បាយអគេហៅ dopamine គេងមិនលក់អស់កន្លែងពេលយូរទៅធ្វើឲ្យយើងខ្លាចទៅជាបញ្ហាមួយគេហៅថា depression ដែលអត់ងុយយូរទៅធ្វើឲ្យការញ៉ាំចំណីអាហារហ្នឹងក៏អត់ចាំទៀតប្រាថ្នាងងុយគេងគ្រាន់តែជាការព្យាបាលក្នុងរយៈពេលជារោគសញ្ញាមួយទេប៉ុន្តែព្យាបាលស្អីក៏ដោយត្រូវការរោគនៅមូលហេតុដើមនៃបញ្ហាចង់ព្យាបាលជំងឺបានលុះត្រាតែយើងរកឃើញនៅមូលហេតុណាដូច្នេះខ្ញុំសូមចាប់ផ្ដើមប្រធានបទរបស់យើងអំពីការគេងមិនលក់ហេតុអ្វីបានជាគេងមិនលក់អូខេសំណួរទី1របស់ខ្ញុំធម្មតាអាការៈគេងមិនលក់នរណាក៏ធ្លាប់មានកើតដែរចុះតើដូចម្ដេចទៅទើបហៅថាជាជំងឺគេងមិនលក់បាទសូមបងជួយបកស្រាយបាទបាទសូមអរគុណបញ្ហាជំងឺគេងមិនលក់ហ្នឹងបើនិយាយទៅគឺថាយើងគ្រប់គ្នាសុទ្ធតែមានបញ្ហាហ្នឹងឆ្លងកាត់បញ្ហាហ្នឹងទាំងអស់គ្នាគ្មានណាមួយដែលថាមិនដែលមានការៈថាគេងមិនលក់ទេប៉ុន្តែយើងត្រូវចែកថាតើជំងឺគេងមិនអីទៅដែលថាគេងមិនលក់ហ្នឹងគឺថានៅរយៈពេលប៉ុណ្ណាដែលគេយើងហៅថាគេងមិនលក់ខ្លាចទៅជាជំងឺដែលគេងមិនលក់ហ្នឹងមានការស្រាវតាមការសិក្សាស្រាវជ្រាវគឺថាគេកំណត់តាំងពីមុនគេថាកាលណាដែលយើងគេងមិនលក់លើសពី1ខែឡើងទៅអាហ្នឹងគេចាត់ទុកថាយើងមានបញ្ហាជំងឺគេងមិនលក់ហើយបាទហើយបើសិនជាក្រោមមួយខែអាហ្នឹងគេថាជាការមានបញ្ហាគេងមិនលក់ប៉ុន្តែគេមិនទាន់ចាត់ទុកជាជំងឺណាបាទហើយជាទូទៅមនុស្សយើងគឺថាការគេងហ្នឹងមានរយៈពេលនឹងការគេងហ្នឹងទៀតបើសិនជាយើងចង់ដឹងថាតើការគេងហ្នឹងវារយៈពេលប្រហែលដើម្បីហៅថាគេងទៅគ្រប់រយៈពេលប្រហែលគេងទៅមិនគ្រប់ហ្នឹងគេយើងមានចែកទៅតាមហ្នឹងទៀតណាបាទហើយបាទអរគុណច្រើនសំណួរទី2មនុស្សវ័យណាដែលងាយកើតជំងឺនេះធម្មតាគេច្រើននិយាយថាមនុស្សចាស់គេងមិនសូវបានតើមូលហេតុអ្វីបាទបាទចំពោះថាមនុស្សចាស់គេងមិនសូវបានគេមានច្រើនតែមានបញ្ហាជំងឺគេងមិនលក់ហ្នឹងអាហ្នឹងគឺថាយើងដឹងទាំងអស់គ្នាឯងជាទូទៅអញ្ចឹងប៉ុន្តែមូលហេតុហ្នឹងគឺថាដោយសារគាត់មនុស្សយើងកាលណាអាយុយើងកាន់តែច្រើនគឺថាកោសិកានៅខួរក្បាលរបស់យើងហ្នឹងកាន់តែចុះខ្សោយទី1ទី2រាងកាយរបស់យើងហ្នឹងគឺថាកាលណាខួរក្បាលយើងចុះខ្សោយប្រព័ន្ធសរីរាង្គរបស់យើងហ្នឹងបញ្ចេញនៅអង្គមូនអត់បានគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យធម្មតាកាលណាអង្គមូនយើងបញ្ចេញអាជាតិម្យ៉ាងដែលគេហៅថាមេឡាតូនីនហ្នឹងវាមិនអាចគ្រប់គ្រាន់ឲ្យធ្វើឲ្យយើងប្រើប្រាស់បានដូច្នេះកាលណាយើងចុះខ្សោយរាងកាយយើងមិនអាចបញ្ចេញសារជាតិនឹងបានធ្វើឲ្យគាត់ខ្វះហើយទី2ទៀតដោយសារគាត់នឹងមានជំងឺពេលណាយើងចាស់ទៅចំការទៅមានជំងឺឈឺសន្លាក់ដៃជើងឈឺសាច់ដុំឬក៏ជំងឺរ៉ាំរ៉ៃប្រចាំកាយគាត់ធ្វើឲ្យគាត់មិនអាចគេងបានគ្រប់គ្រាន់ដែរអាហ្នឹងក៏ជាមូលហេតុសម្រាប់មនុស្សចាស់ប៉ុន្តែតាមពិតទៅនឹងគុំក្មេងក៏មានដែរបាទអរគុណបាទអរគុណសំណួរទី3តើធម្មតាមនុស្សយើងត្រូវការទទួលទានដំណេកប្រហែលម៉ោងក្នុងមួយថ្ងៃទៅព្រឹកបាទធម្មតាជាទូទៅកូនក្មេងនិយាយចែកចេញជាច្រើនប្រភេទប៉ុន្តែបើយើងនិយាយពីទារកវិញទារកគឺថាទាមទារទារកដែលទើបនឹងកើតហ្នឹងគឺទាមទារការ
គេងហ្នឹងគឺរយៈពេលពី16ទៅ20ម៉ោងក្នុងមួយថ្ងៃហ្នឹងទៅគ្រប់គ្រាន់ដើម្បីឲ្យរាងកាយយើងគឺថារីកលូតលាស់បាទចំពោះមនុស្សយើងពេញវ័យតម្រូវការពី8ទៅ10ម៉ោងហ្នឹងជាអ្នកជាធម្មតា8ទៅ10ម៉ោងបើសិនជាមនុស្សចាស់កាន់តែអាយុច្រើនទៅទាមទារប្រហែលជា6ម៉ោងក្នុងមួយថ្ងៃគឺគ្រប់គ្រាន់ហើយចំពោះមនុស្សដែលពីអាយុ50ឡើងលើបាទដូច្នេះក្រោម6ម៉ោងគឺមិនគ្រប់ទេបាទចំពោះមនុស្សមនុស្សចាស់ពាក្យដែលនិយាយថាគ្រប់ឬក៏មិនគ្រប់ហ្នឹងក៏វាមិនអាចនិយាយសុក្រិតបានដែរពាក្យថាឧទាហរណ៍ថាមនុស្សវ័យកណ្ដាលដែលត្រូវការគេងហ្នឹងពី8ទៅ10ម៉ោងហ្នឹងណាគឺថាការគេងហ្នឹងតែបើយើងបាន10ម៉ោងមែនប៉ុន្តែគេហៅថាគុណភាពនៃការគេងហ្នឹងតទៅទៀតបើសិនជាយើងគេង10ម៉ោងមែនប៉ុន្តែក្នុងរយៈពេល10ម៉ោងហ្នឹងយើងគេងឲ្យភ្ញាក់គេងឲ្យភ្ញាក់គេងឲ្យភ្ញាក់នៅក្នុងនេះហ្នឹងក៏គេមិនហៅថាគ្រប់ដែរបាទដូច្នេះការគេងហ្នឹងវាមានគុណភាពនៃការគេងទៀតគេហៅថាគេងស្កប់ស្កល់បាទហើយអ្នកខ្លះគេគេងគឺថាដូចមនុស្សចាស់បើសិនគេងថាត្រឹម6ម៉ោងបើសិនជា6ម៉ោងចាប់ពីគេងទៅដល់ពេលភ្ញាក់ហ្នឹងស្រាប់តែគាត់មានភ្ញាក់នៅក្នុងចន្លោះពេលដែលគាត់គេងទេអាហ្នឹងបានគេហៅថាគ្រប់ណាបាទចំការទៅគាត់ត្រូវភ្ញាក់ក្នុងរយៈពេលដែលគាត់គេងហ្នឹងគឺទាំងរំគាត់គេងលក់ទៅវិញហ្នឹងក៏នៅដែរដូច្នេះក៏មិនបានគ្រប់គ្រាន់ដែរណាប៉ុន្តែជាមជ្ឈមគេថាគេថា6ម៉ោងប៉ុណ្ណឹងហើយបើមនុស្សនេះហ្នឹង8ទៅ10ម៉ោងបាទអរគុណច្រើនតាមមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យយើងមានបញ្ហាគេងមិនលក់ហ្នឹងបាទសំណួរនេះគឺធំធេងមែនតើគឺមូលហេតុហ្នឹងគឺមានច្រើនមែនតើបងហើយអាចជំងឺដែលធ្វើឲ្យយើងគេងមិនលក់ហ្នឹងមូលហេតុហ្នឹងគឺថាគឺមានច្រើនបើយើងនិយាយគឺថាគេចែកចេញជា3ប្រភេទហ៎មូលហេតុដល់វាហ្នឹងមូលហេតុទី1គឺដោយសារអារម្មណ៍របស់យើងហ្នឹងគឺថារំភើពេកយើងសប្បាយពេកឬក៏យើងព្រួយពេកអ្វីដែលមិនប្រកបដូចក្នុងអារម្មណ៍របស់យើងហ្នឹងធ្វើឲ្យយើងដូចជាឧទាហរណ៍ដូចជាថ្ងៃស្អែកអញ្ចឹងយើងមានកម្មវិធីប្រឡងឬក៏ថ្ងៃស្អែកយើងមានកម្មវិធីបុណ្យអញ្ចឹងត្រូវការរៀបចំអីច្រើនអញ្ចឹងយប់ហ្នឹងយើងគេងអត់បានអាហ្នឹងគឺធ្វើឲ្យយើងគេងអត់បានណាបាទអាហ្នឹងគេហៅថាការដែលគេងមិនលក់ដោយសារអារម្មណ៍របស់យើងរំភើពេកហើយទី2ទៀតអាចមកពីដូចថាមានរឿងក្នុងគ្រួសារមានបញ្ហាក្នុងគ្រួសារឬក៏ក្នុងគ្រួសារហ្នឹងអ្វីដែលកូនចៅដែលយើងនិយាយទៅស្ដាប់វាមិនស្ដាប់គ្នាមិនបានឬក៏មិនស្ដាប់តាមដំបូន្មានឬក៏គ្រឿងវាច្រើនណាអាហ្នឹងក៏វាធ្វើឲ្យយើងគេងមិនបានដែរហ្នឹងក៏ជាមូលហេតុណាហើយបាទហើយមួយទៀតគឺដោយសារការដែលយើងមានបញ្ហាដូចជាគ្រោះថ្នាក់មានជំងឺគ្រោះថ្នាក់ចរាចរណ៍ឬក៏ស្អីហ្នឹងមានលបួសមានស្អីហ្នឹងក៏ធ្វើឲ្យយើងគេងមិនលក់ដែរអាហ្នឹងជាបញ្ហាដែលគេងមិនបានហ្នឹងគឺដោយសារមូលហេតុហ្នឹងហើយមូលហេតុមួយទៀតគឺថាមួយទៀតហ្នឹងគេថាអត់មានមូលហេតុហ្មងគឺអត់មានមូលហេតុទេគឺថាធ្វើឲ្យមនុស្សហ្នឹងគឺគេងអត់លក់ដល់ពេលសួរតើពេលហ្នឹងតើវាចូលទៅបញ្ហាគេហៅថាផ្លូវចិត្តប៉ុន្តែខ្លួនឯងក៏អត់ដឹងថាហេតុអីដែរគឺគេងអត់លក់អាហ្នឹងគឺមូលហេតុដែលមិនច្បាស់លាស់តើពេលទៅជួបវិជ្ជាបណ្ឌិតទៅបានសិក្សាទៅបានដឹងថាមូលហេតុអីទៀតបាទអរគុណច្រើនតើមានអាការៈដេកមិនលក់ក
คลายอาจคลายជាជំងឺ stress ដែរឬទេបាទសំរួលហ្នឹងគឺល្អបងកាលណាដែលយើងគេងមិនលក់កាលណាយើងគេងអត់លក់យូរអង្វែងវាអាចคลายទៅជា stress កាលណាយើងគេងអត់លក់ធម្មតាយើងបើសិនជាយើងគេងតែមិនលក់តែត្រឹមតែមួយយប់ពីរយប់ហ្នឹងយើងមានអារម្មណ៍ថាយើងគឺថា stress ខ្លាំងមែនទែនមានអារម្មណ៍ថាពិបាកទ្រាំក្នុងខ្លួនណាបាទហើយចំពោះជំងឺថាគេងមិនលក់ហ្នឹងវាអាចคลายទៅជា stress ហ្នឹងវាការតែមួយយប់ពីរយប់វា stress បានហើយប៉ុន្តែកាលណាដែលគេងមិនលក់អស់បន្លាយពេលយូរទៅធ្វើឲ្យយើងคลายទៅជាបញ្ហាមួយគេហៅថា depression ជំងឺបាក់ទឹកចិត្តណាអាហ្នឹងកាលណាដែលយើង stress យូរដូចនេះ depression ហ្នឹងក៏វាតាក់ទងទៅជាមួយនឹងការ stress ហ្នឹងបើសិនយើងធម្មតាយើងរាល់ថ្ងៃនេះយើងអ្នកណាក៏ stress ដូចគ្នាហ្នឹងអា stress មិនទាំងទួចហ្នឹងគេមិនហៅថាជាបញ្ហាទេធម្មតាកាលណារឿងអីមួយមិនសូវសុខចិត្តឬក៏ធ្វើអីមិនតន់ក៏យើង stress ដែរដូចថា stress ហ្នឹងវាមិនជាបញ្ហាទេប៉ុន្តែការដែល stress យូរអង្វែង stress យូរអង្វែងទៅធ្វើឲ្យយើងគេងអត់លក់ហ្នឹងហើយគេងអត់លក់ហ្នឹងយូរអង្វែងទៅវាคลายទៅជាឲ្យធ្វើយើងคลายទៅជា depression ឲ្យជំងឺបាក់ទឹកចិត្តវាអាហ្នឹងឲ្យបើនិយាយពីភាសាបច្ចេកទេសទៅคลายរោគវិញហ្នឹងបាទដូច្នេះពីហ្នឹង depression ធ្វើឲ្យយើងគេងអត់លក់ហើយដល់តែយើងគេងអត់លក់យូរអង្វែងធ្វើឲ្យយើងคลายទៅជា depression ដូច្នេះជំងឺពីរហ្នឹងគឺថាវាផ្ដោតគ្នាទៅវិញទៅមកគឺថាវាប៉ះពាល់គ្នាទៅវិញទៅមកហើយបើសិនជាយើងព្យាបាលជំងឺ depression ហ្នឹងជាហើយប៉ុន្តែក្នុងរយៈពេលមួយយើងធ្វើឲ្យយើងគេងអត់បានមករយៈទៀតបើសិនយើងមិនព្យាបាលជំងឺគេងមិនបានហ្នឹងវានឹងคลายទៅជា depression ឡើងវិញអញ្ចឹងដូច្នេះបញ្ហា stressដែលធ្វើឲ្យយើងគេងមិនលក់ហ្នឹងបើសិនជារយៈពេលវែងធ្វើឲ្យយើងคลายទៅជាជំងឺគេហៅថាជំងឺបាក់ទឹកចិត្តពេលដែលយើងនៅក្នុងធម្មតាអ្នកដែលគេងអត់លក់នៅពេលយប់មានអារម្មណ៍ថាខ្លាចខ្លាចយប់ហ្មងដល់ទៅពេលល្ងាចចុះមកគឺថាឃើញឲ្យតែថ្ងៃលិចចុះមកមានអារម្មណ៍ភ័យមានអារម្មណ៍ព្រួយហ្មងមូលហេតុអីបានភ័យព្រួយព្រោះថាពេលយប់យើងគេងអត់លក់ដល់ទៅពេលគេងអត់លក់យើងមើលទៅឃើញជុំវិញខ្លួនយើងហ្នឹងគេមនុស្សម្នាគ្រប់គ្នាគេងឡើងស្កប់ស្កល់គ្រប់គ្នានៅតែយើងក្រេះក្រោះក្រេះក្រោះហើយដេកបិទភ្នែកមិនលក់រួចហើយឮតែសំឡេងចង្រិតឮសំឡេងសត្វនៅពេលយប់ហ្នឹងមានអារម្មណ៍ថាស្ងប់ស្ងល់ខ្លួនឯងអាហ្នឹងហើយដែលជាមូលហេតុមួយដែលធ្វើឲ្យយើងហ្នឹងយូរអង្វែងទៅធ្វើឲ្យយើងខ្លាចទៅជា depression ហ្នឹងអរគុណច្រើនគុណខ្ញុំតែងតែខ្លាចខ្មោចគេងមិនលក់ដែរគេចិត្តខាងគេចិត្តខាងគេសមុខខលខ្ញុំបិទភ្នែកក៏មិនចិត្តស្អីក៏មិនចិត្តខ្លាចតែខ្មោចបាទនេះកាប់បិទបាទឱកាសខ្លាចនឹងហើយព្រោះជាមូលហេតុមួយដែលធ្វើឲ្យយើងគេងមិនលក់បាទអ្នកខ្លះគឺខ្លាចនៅទីលងឹតទៀតខ្លាចទីលងឹតបាទយេតែឡូវឈប់ខ្លាចហើយខ្មោចព្រោះតាំងពីបាត់បងកូនមកលេងខ្លាចហ្មងអត់ខ្លាចងប់អត់ខ្លាចខ្មោចទេអរគុណច្រើនចុះបើមានការកេងមិនលក់ដោយសារបញ្ហាគ្រួសារមានអ្នកស្លាប់ឬបារម្ភពេលប្រឡងអ្វីមួយនោះតើធ្វើឲ្យយើងកេងមិនលក់ដែរតើចាត់ថាជាជំងឺកេងមិនលក់ទេបាទចំពោះបញ្ហាហ្នឹងគឺថាធម្មតាទេអ្នកណាក៏យើងជួបប្រទះគ្រប់គ្នាដែរបញ្ហាដែលមានបញ្ហាក្នុងគ្រួសារនេះគឺគេហៅថាជាការដែលច្បូកច្បល់នៃការនៅក្នុងអារម្មណ៍របស់យើងក្នុងរយៈពេលខ្លីទេដូច្នេះអ្នកណាក្ដោយឲ្យតែមានបញ្ហានឹងកើតឡើងគឺថាគេងអត់លក់អានឹងជារឿងមួយធម្មតារបស់មនុស្សយើងទូទៅប៉ុន្តែការដែលគេងមិនលក់នឹងក្នុងគ្រាន់តែក្នុងរយៈពេលខ្លីទេ
បន្ទាប់មកប្រហែលជា3 4ថ្ងៃ5ថ្ងៃក្រោយមកយើងនឹងគេងបានធម្មតាវិញហើយដូច្នេះអានឹងគេក៏មិនហៅថាជាជំងឺគេងមិនលក់ហើយក៏មិនត្រូវការព្យាបាលអីដែរបាទបាទខ្ញុំយល់ស្របប៉ុន្តែការដែលបាត់បង់មនុស្សម្នាក់ស្លាប់បាត់បង់រស់គឺមិនបញ្ហាទេតែបាត់បង់ស្លាប់គឺគេងមិនលក់ទេខ្ញុំរយៈ3ឆ្នាំបាត់គោខ្ញុំគេងលក់ហើយបាទចង់ឈួតបាទប៉ុន្តែពេលនេះតរមនឹងខ្ញុំនឹងរើបានអរគុណច្រើនដែលបានបកស្រាយនៅពេលអ្នកជំងឺជួបវិជ្ជបណ្ឌិតតើគេពិនិត្យតាមរបៀបណាដែរដែលដឹងថាជំងឺគេងមិនលក់ហ្នឹងបាទនៅពេលដែលអ្នកជំងឺទៅជួបវិជ្ជបណ្ឌិតគ្រូពេទ្យហ្នឹងគឺថាទី1វិជ្ជបណ្ឌិតហ្នឹងត្រូវគួរសួរនាំអំពីថាមូលហេតុធម្មតាមនុស្សយើងកាលណាដែលគេងមិនលក់ហ្នឹងតែតែមានមូលហេតុដូច្នេះវិជ្ជបណ្ឌិតគាត់តែងតែសួរអំពីមូលហេតុហ្នឹងណាហើយជួនកាលទៅវាយើងត្រូវដឹងថាតើអ្នកជំងឺហ្នឹងមានបញ្ហាក្នុងគ្រួសារឬក៏អត់ហើយជាពិសេសទៀតអ្នកជំងឺក៏ត្រូវតាសហការជាមួយវិជ្ជបណ្ឌិតទៀតរឿងដែលមាននៅក្នុងចិត្តយើងទាំងប្រមាណយើងត្រូវតែនិយាយឲ្យវិជ្ជបណ្ឌិតយើងបានគាត់ស្ដាប់ទៅណាជួនកាលទៅយើងមានបញ្ហាគ្រួសារប៉ុន្តែយើងនិយាយចេញមិនបានវិជ្ជបណ្ឌិតក៏មិនអាចជួយយើងបានដែរបាទដូច្នេះបើសិនជានេះវិជ្ជបណ្ឌិតក៏តែងតែទៅទី1គឺថាត្រូវឆែកមើលគ្រប់ទាំងអស់គឺថាមើលតាំងពីសម្ពាធឈាមអវ៉ះសម្ពាធឈាមហើយជាមួយនឹងពិនិត្យជាទូទៅនៅលើរាងកាយរបស់មនុស្សហ្នឹងថាមានអាការៈធម្មតាឬក៏អត់ជួនកាលតែអ្នកខ្លះទៅគាត់មានជំងឺ depression ហ្នឹងហើយហើយដល់ទៅពេលទៅជួបយើងក្នុងប្រាប់យើងថាគាត់គេងមិនលក់អីចឹងណាប៉ុន្តែដល់ទៅពេលទៅគ្រូពេទ្យគាត់ពេលក្រោយពេលគាត់ឆែកទៅគាត់អាចវាតម្លៃថាអូមនុស្សហ្នឹងកំពុងតែស្ទឹងនៅក្នុងដំណាក់កាល depression ហើយជំងឺបាក់ទឹកចិត្តអីចឹងណាដែលមូលហេតុដែលធ្វើឲ្យគាត់គេងអត់លក់អញ្ចឹងដូច្នេះវាជាមិនដិតត្រូវតែឆែកមើលគ្រប់ទាំងអស់ហ្នឹងឆែកឲ្យជាមួយទី2ទៀតត្រូវតាមដានមើលតើគាត់មានជំងឺអីបន្ទាប់ផ្សំនៅក្នុងខ្លួនរបស់គាត់ទៀតជួនកាលទៅគាត់មានជំងឺអាការគេងមិនលក់ហ្នឹងព្រោះដោយសារមានជំងឺផ្សេងនៅក្នុងរាងកាយយើងគាត់ធ្វើឲ្យយើងគេងអត់លក់ដែរបាទអានឹងដូច្នេះទូននីតិរបស់វិជ្ជបណ្ឌិតក៏ត្រូវឆែកមើលឡើងវិញទាំងអស់បើសិនជាឆែកហើយឃើញថាអត់មានស្អីផ្លាស់ប្ដូរទេប៉ុន្តែអ្នកជំងឺនៅតែគេងមិនលក់ចឹងហ្នឹងឥឡូវហ្នឹងបើសិនជានៅអូស្ត្រាលីហ្នឹងនៅអសតការីលោកអសតការីគាត់ដូចជានៅ Fancy បងគាត់ហ្នឹងក៏មានអាម៉ាស៊ីនសម្រាប់ឲ្យយើងយកមកផ្ទះវិញដើម្បីតាមដានវាស់ការគេងរបស់យើងហ្នឹងបាទរួចហើយយើងវា report ចូលទៅក្នុងអាម៉ាស៊ីនហ្នឹងហើយយកអាម៉ាស៊ីនហ្នឹងគេយក report ហ្នឹងយកទៅឲ្យវិជ្ជបណ្ឌិតវិជ្ជបណ្ឌិតគាត់នឹងអាចមើលមកថាអូវាអាចមកពីមូលហេតុអីគេងមិនលក់នឹងដោយសារអីអីចឹងណាបាទអរគុណច្រើនបានបងបាទដូច្នេះការព្យាបាលហ្នឹងលុះត្រាតែយកអាម៉ាស៊ីនហ្នឹងទៅតាមដានសិនបានព្យាបាលបានចឹងហ៎ការព្យាបាលហ្នឹងវាមានច្រើនណាស់បងបើសិនជាវិជ្ជបណ្ឌិតរកឃើញថារកឃើញមូលហេតុជួនកាលទៅគាត់ប្រើថ្នាំគាត់ទៅជួនកាលទៅទៅទៅឆៃទៅគាត់មានជំងឺកំពុងតែព្យាបាលនៅជំងឺអីមួយអញ្ចឹងណាកាលណាព្យាបាលជំងឺហ្នឹងជួនកាលថ្នាំមួយចំនួនក៏ធ្វើឲ្យប៉ះពាល់ដល់ការគេងរបស់យើងដែរធ្វើឲ្យយើងគេងអត់បានណាដូច្នេះបើសិនជាយើងទៅជួបវិជ្ជបណ្ឌិតវិញទៅជួនកាលទៅគាត់ឆៃមើលអូប្រហែលជានេះគេហៅថា side effect របស់ថ្នាំដែលកំពុងតែប្រើហ្នឹងគាត់អាចដូរថ្នាំផ្សេងឲ្យដើម្បីជៀសវាងទៅអាហ្នឹងចប់នៅបញ្ហាសំខាន់ការព្យាបាលជំងឺគេងមិនលក់ហ្នឹងសំខាន់បំផុតមិនមែនត្រឹមតែប្រើថ្នាំងងុយគេងទេណាប្រើថ្នាំងងុយគេងគ្រាន់តែជាការព្យាបាលក្នុងរយៈពេលជារោគសញ្ញាមួយទេ
ប៉ុន្តែព្យាបាលស្អីក៏ដោយត្រូវការរកនៅមូលហេតុដើមនៃបញ្ហាបាទឧទាហរណ៍បើសិនជាគាត់មានបញ្ហាផ្លូវចិត្តក្នុងក្រុមគ្រួសាររបស់គាត់កំពុងតែមានរឿងរញ៉េរញ៉ៃក្នុងក្រុមគ្រួសារហើយគាត់គេងមិនលក់ហើយមកជួបប្រចាំទឹកបើតែមកឲ្យដល់ឆ្នាំមួយគេងទៅគាត់ទៅផ្ទះវិញគាត់គេងបានមែនប៉ុន្តែគាត់ភ្ញាក់ពីគេងមកវិញបញ្ហារបស់គាត់នៅមកពីនៅខាងក្រោយហ្នឹងនៅតែកើតឡើងដដែលគឺធ្វើឲ្យគាត់មិនអាចព្យាបាលគាត់បានសរុបមកចង់ព្យាបាលជំងឺបានលុះត្រាតែយើងរកឃើញនៅមូលហេតុដើមបាទយើងមិនមែនព្យាបាលរោគសញ្ញារោគសញ្ញាយើងគ្រាន់តែជួយនៅពេលណាដែលមានបញ្ហាហ្នឹងយើងគ្រាន់តែជួយទេឧទាហរណ៍ដូចឆ្នាំឲ្យងងុយគេអញ្ចឹងគ្រាន់តែជាបណ្ដោះអាសន្នទេទប់ស្ថានភាពអាសន្នសំខាន់គឺឫសគល់នៃបញ្ហាបាទអរគុណអរគុណច្រើនខ្ញុំសូមបន្ថែមខ្លួនឯងបន្តិចដោយសារខ្ញុំគេងមិនលក់ច្រើនយប់ដោយមិនដឹងមូលហេតុដែរខ្ញុំតក៏ទៅសុំទិញថ្នាំមិនចេញពីដុកទ័រទេថ្នាំចេញពី pharmacy ដាក់ទៅអត់គេងមួយយប់ហ្មងរឹតអត់គេងបាទទៅខ្ញុំចង់ដាច់ខ្យល់ឈប់លេបបានតែមួយក្របទៅទៀតទេសុំសុំចាស់ចាស់ចាញ់បាទថ្នាំគេងហ្នឹងបើតាមខ្ញុំដឹងគឺថាមិនមែនថាថ្នាំមួយណាវាត្រូវជាមួយនឹងមនុស្សគ្រប់គ្នាទេណាតើតាមរាងកាយរបស់មនុស្សយើងម្នាក់ៗទៀតជួនកាលរាងកាយយើងអត់ទទួលជាមួយថ្នាំហ្នឹងណាបាទយេត្រូវហើយត្រូវហើយអរគុណច្រើនបងប្អូនតើការគេងទទួលគេងយ៉ាងណាទើបអស់ហៅថាគេល្អគ្រប់គ្រាន់ហ្នឹងដល់គេងផ្កាគេងផ្អៀងគេងកាប់មុខប៉ុន្តែខ្ញុំចូលចិត្តគេងកាប់មុខព្រោះខ្លាចខ្មោចបាទការគេងធម្មតានេះគេហៅវាតកតងទៅជាមួយនឹងរឿងគេហៅថាបើភាសាគេហៅថាភាសាអង់គ្លេសគេហៅថា sleep hygiene អនាម័យនៃការគេងបើជានិយាយបកប្រែជាភាសាខ្មែរទៅដូចជា funny បន្តិចអនាម័យនៃការគេងបើតាមពិតទៅมัน funny ទេការគេងហ្នឹងវាមានរបៀបសម្រាប់យើងគេងទៀតការគេងហ្នឹងដើម្បីឲ្យយើងគេងបានស្រួលលុះត្រាតែទី1អារម្មណ៍របស់យើងគឺល្អស្រស់ស្រាយបាទទី2បន្ទប់ដេករបស់យើងហ្នឹងវាមានសម្ដាប់ធ្នាប់ហើយការរៀបចំបន្ទប់របស់យើងហ្នឹងគឺថាទៅតាមរដូវកាលទៀតបាទអាហ្នឹងបើតាមក្បួននៃការគេងហ្នឹងគឺថាសំខាន់ណាស់បើសិនជារដូវក្តៅយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបន្ទប់យើងហ្នឹងមានលក្ខណៈដូចវាគេហៅថាកក់ក្តៅបាទហើយបើសិនជារដូវក្តៅយើងរៀបចំបន្ទប់យើងយ៉ាងម៉េចដើម្បីឲ្យវាមានគេហៅថាមានបរិយាកាសមានខ្យល់ចេញចូលដើម្បីកុំឲ្យវាហប់ពេកកុំឲ្យនេះពេកបាទអាហ្នឹងគេហៅថាអនាម័យនៃការនេះហ្នឹងទៀតហើយមុននឹងចូលគេងទៀតយើងត្រូវការធ្វើយ៉ាងម៉េចសម្រាប់យើងញ៉ាំអាហារគឺយើងមិនគួរឲ្យញ៉ាំអាហារឲ្យវាឆ្អែតពេកដែរនៅពេលគេងហ្នឹងហើយត្រូវញ៉ាំអាហារពេលល្ងាចហ្នឹងកុំឲ្យឆ្អែតពេកហើយត្រូវញ៉ាំអាហារណាដែលងាយរំលាយអាហារទៅនឹងដើម្បីវាមិនរំខានដល់ការគេងណាបាទហើយទី2ទៀតក្នុងបន្ទប់ដេករបស់យើងនឹងទៀតអ្នកខ្លះអត់បានចាប់អារម្មណ៍ក្នុងបន្ទប់កាលណាយើងបិទទ្វារធម្មតាយើងគេងក្នុងបន្ទប់ត្រូវការឲ្យពន្លឺនឹងគឺថាឲ្យងងឹតកុំបើកភ្លើងហើយឲ្យងងឹតបានយើងគេងទៅវាងាយនឹងគេងលក់ហើយតកតងនឹងរឿងងងឹតនឹងទៀតក្នុងរាងកាយរបស់យើងរាងកាយរបស់យើងពេលដែលយើងគេងពេលដែលយើងរៀបចូលគេងហ្នឹងខ្លួនយើងហ្នឹងនឹងបញ្ចេញអរម៉ូនមួយយ៉ាងដែលហៅគេថា melatonin ណា melatonin ហ្នឹងគឺថាធ្វើឲ្យ
អារម្មណ៍របស់យើងហ្នឹងគឺថា falling sleep ធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងងងុយគេងហើយសារជាតិហ្នឹងកាលណារាងកាយយើងបញ្ចេញបានលុះតាតែនៅទីងងឹតហ្នឹងគឺថារាងកាយរបស់យើងបញ្ចេញអាជាតិហ្នឹងបានច្រើនបាទដូច្នេះក្នុងកតុបហ្នឹងគឺត្រូវការឲ្យងងឹតហើយជាមួយត្រូវមានខ្យល់ចិញ្ចោឲ្យគ្រប់គ្រាន់ក្នុងកតុបខ្លះជាពិសេសនៅអូស្ត្រាលីហ្នឹងតែម្ដងកតុបមួយចំនួនអើមកចាប់អារម្មណ៍នេះផ្ទះដែលគេសង់ក្នុងបន្ទប់មួយមួយគេតែងតែមានខាងក្រោមទ្វារហ្នឹងគេទុកចំហប្រហែលជាមួយថ្នាំងដៃអញ្ចឹងហើយមួយថ្នាំងដៃនៅខាងក្រោមទ្វារហ្មងយ៉ាយ៉ាអាហ្នឹងជាមូលហេតុដើម្បីឲ្យអុកស៊ីសែនចេញចូលគ្រប់គ្រាន់ហើយអ្នកខ្លះពេលខែលងាមិនឃើញណោអូមានអាបហោងហ្នឹងយកភួយឬក៏យកស្អីទៅបិទចិត្តកុំឲ្យចំហាយតិចចូលនេះជាការយល់ច្រឡំព្រោះថាកាលណាយើងបិទចិត្តទៅពេលដែលយើងគេងដល់ដកដង្ហើមមកអូសែននៅក្នុងនោះវាអត់មានគ្រប់គ្រាន់ណាគាត់ធ្វើយើងគេងក៏អត់ស្គមដែរបាទយើងដកដង្ហើមចេញមកអូស្មានកាបូនិកចេញមកហ្នឹងវានៅសាយភីនៅក្នុងហ្នឹងតាពាក់កណ្ដាលអាត្រៀតបន្តិចមកគឺអស់ហើយអូសែនដែរនៅក្នុងខ្ទប់យើងហ្នឹងដូច្នេះធ្វើឲ្យយើងគេងអត់ស្ងប់ទេអាហ្នឹងគឺជាការគេងមួយដែរហើយទី2ទៀតមុននឹងយើងគេងហ្នឹងពេលល្ងាចហ្នឹងយើងមិនគួរហាត់ប្រាណឲ្យខ្លាំងក្លាពេកទេយើងមិនត្រូវធ្វើការឲ្យហត់ពេកនៅពេលល្ងាចជាពិសេសគឺហាត់ប្រាណអ្នកខ្លះពេលល្ងាចហាត់ប្រាណលើសពីកំណត់ទៅធ្វើឲ្យរាងកាយរបស់យើងនឹងហត់ពេកគេងក៏អត់លក់ដែរបាទដើម្បីឲ្យទំនេករបស់យើងល្អពេលល្ងាចហ្នឹងយើងហាត់ប្រាណប៉ុន្តែកុំឲ្យហាត់នៅគៀកនៅម៉ោងគេងពេកឲ្យវាឆ្ងាយពីម៉ោងគេងបន្តិចដូចម៉ោង4ម៉ោង5យើងហាត់ទៅយើងម៉ោង8ម៉ោង9អីអាហ្នឹងយើងគេងអាហ្នឹងអូខេអត់អីណាបាទដូច្នេះជៀសវាងនឹងការគេងនៅពេលនេះហ្នឹងអរគុណច្រើនបាទចុះតើមានផលប៉ះពាល់អ្វីខ្លះបើយើងបើជំងឺនេះវាកើតឡើងយូរអង្វែងដល់យើងគេងមិនបានឆ្អែតក្រលថ្ងៃរាល់ខែហ្នឹងតើវាផលប៉ះពាល់អ្វីខ្លះបាទផលប៉ះពាល់នឹងគឺខ្លាំងណាស់បងច្រើនមែនតើអាហ្នឹងប្រៀបដូចជាយើងតម្រៀបស្លឹកមៀបងតម្រៀបស្លឹកមៀបិឈរបងដែរឃើញនៅលើវីដេអូឃ្លីបឬក៏សិនតម្រៀបស្លឹកមៀកាលណាមានបញ្ហាមួយគឺថាវាអេហ្វិកទៅបញ្ហាផ្សេងផ្សេងទៀតដូច្នេះបើកាលណាស្លឹកមៀមួយដួលវានឹងធ្វើឲ្យដួលទៅជាចង្កោមយ៉ាងណាមិញក្នុងរាងកាយរបស់យើងក្នុងជីវិតរស់នៅរបស់យើងគឺថាអញ្ចឹងបើសិនជាយើងមើលឲ្យបើសិនអ្នកដែលធ្លាប់រៀនវិទ្យាសាស្ត្រមើលក្នុងខួរក្នុងរាងកាយរបស់មនុស្សយើងហ្នឹងគឺថាគួរឲ្យអស្ចារ្យមែនទែនរាងកាយគឺធ្វើការគឺសហការគ្នាដូចជាសង្វាក់ម៉ាស៊ីនអញ្ចឹងម៉ាស៊ីនគេយើងយកពីរាងកាយរបស់យើងទៅធ្វើម៉ាស៊ីនហ្នឹងប៉ុន្តែដល់ពេលដែលតាមពិតទៅរាងកាយរបស់យើងកាលណាមានបញ្ហាមួយគឺថាវាប៉ះពាល់ជាចង្កោមហើយបើខ្ញុំនិយាយជាឧទាហរណ៍យើងបើសិនជាយើងមានបញ្ហាគេងមិនលក់ហ្នឹងណាយូរវែងមាននឹងប៉ះពាល់អ្វីខ្លះដូចជាកាលណាយើងគេងមិនយូរទៅធ្វើឲ្យដូចគេងអត់បានជាតិអាស៊ីតនឹងកើនឡើងនៅក្នុងក្រពះរបស់យើងធម្មតាពេលដែលយើងនេះជាតិអាស៊ីតវាកើនកាលណាកើនមកប៉ះពាល់ទៅជំងឺក្រពះធ្វើឲ្យយើងឈឺក្រពះហើយកាលណាឈឺក្រពះធ្វើឲ្យយើងនឹងក៏គេងអត់លក់ទៀតដូច្នេះមកគេងមិនលក់ធ្វើឲ្យឈឺក្រពះឬក៏អ្នកដែលឈឺក្រពះធ្វើឲ្យយើងគេងមិនលក់អញ្ចឹងវាមានបញ្ហាទៅវិញទៅមកទី1អាហ្នឹងធ្វើឲ្យឈឺក្រពះទី2ធ្វើឲ្យកលៀនរបស់យើងចុះខ្សោយ
កាលណាកលៀនយើងចុះខ្សោយកាលណាយើងគេងអត់លក់ធម្មតាដូចខ្ញុំក្នុងឃ្លីបមុនៗខ្ញុំបាននិយាយហើយរាងកាយរបស់យើងត្រូវការបញ្ចេញនៅអុកម៉ូនពេលដែលយើងគេងជាពិសេសពីម៉ោង10តទៅហ្នឹងវាត្រូវការបញ្ចេញនៅអុកម៉ូនហើយកាលណាបញ្ចេញនៅអុកម៉ូនយើងអត់បានគេងអត់លក់រាងកាយរបស់យើងបញ្ចេញអុកម៉ូនមកឲ្យបានគ្រប់សម្រាប់ឲ្យយើងប្រើហើយអុកម៉ូនហ្នឹងទៀតពេលដែលវាបញ្ចេញមកហ្នឹងគឺសម្រាប់រាងកាយរបស់យើងយកមកប្រើដូចជាអុកម៉ូនមួយចំនួនហ្នឹងគឺថាចេញមកហ្នឹងគឺដើម្បីកាត់អា stress កាត់អា stress បាទហើយអុកម៉ូនមួយទៀតចេញមកហ្នឹងគឺថាដើម្បីជួយសម្រួលនៅសរសៃឈាមរបស់យើងពេលដែលយើងគេងហ្នឹងហើយដល់ពេលដែលយើងអត់បានគេងអត់លក់ទៅកលៀនរបស់យើងហ្នឹងអត់បានបញ្ចេញអុកម៉ូនមកធ្វើឲ្យប្រព័ន្ធនៃអញ្ចឹងបាទយើងនិយាយថាអត់ទងុយធ្វើឲ្យយើងជាពិសេសអ្នកលើឈាមឈាមកាន់តែឡើងគឺដោយសារអីដោយសារកលៀនរបស់យើងហ្នឹងបញ្ចេញអុកម៉ូនម្យ៉ាងដើម្បីរក្សានៅលំនឹងនៃសម្ពាធឈាមអត់បានល្អធ្វើឲ្យឈាមនឹងឡើងទី2ធ្វើឲ្យបេះដូងរបស់យើងហ្នឹងដើរខុសចង្វាក់ទៀតវាខុសប្រក្រតីដោយសារអីដោយសារកលៀនរបស់យើងបញ្ចេញអុកម៉ូនដើម្បីរក្សាលំនឹងនៃជីវគេហៅថាចង្វាក់បេះដូងទៀតដូច្នេះវាចេញជាប្រព័ន្ធហើយមួយទៀតកាលណាដែលយើងគេងអត់លក់យូរទៅធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងមិនអាចបញ្ចេញនៅគេហៅថាអុកម៉ូនម្យ៉ាងទៀតគេហៅថាអុកម៉ូនគឺធ្វើឲ្យយើងសប្បាយសប្បាយគេហៅដូហ្វាមីនអុកម៉ូនប្រភេទហ្នឹងគេថាកាលណាដែលយើងគេងអត់លក់យូរអង្វែងទៅធ្វើឲ្យដូហ្វាមីនហ្នឹងធ្លាក់ចុះកាលណាដែលវាធ្លាក់ចុះធ្វើឲ្យយើងហ្នឹងដូហ្វាមីនហ្នឹងធ្វើឲ្យរាងកាយរបស់យើងហ្នឹងរៀបដូចថា exciting ហើយចង់ញ៉ាំចំណីអាហារអញ្ចឹងទៅដល់ពេលអញ្ចឹងបាទអ្នកដែលអត់ល្ងួយយូរទៅធ្វើឲ្យការញ៉ាំចំណីអាហារហ្នឹងក៏អត់ចង់ទៀតធុញនឹងញ៉ាំអត់មានអារម្មណ៍ដើម្បីញ៉ាំគឺដោយសារអីដោយសាររាងកាយរបស់យើងហ្នឹងវាអត់មានពេលវេលាដើម្បីបញ្ចេញនៅសារជាតិអុកម៉ូនម្យ៉ាងដែលគេហៅថាដូហ្វាមីនហ្នឹងឲ្យរាងកាយរបស់យើងធ្វើឲ្យយើងហ្នឹងគឺថាអត់ចង់ញ៉ាំអីទេដល់ពេលហ្នឹងគឺថាជំងឺក៏ចាប់ដើមចេញមកកាន់តែច្រើនហើយបាទបាទអរគុណអរគុណចុះស្ត្រីមានផ្ទៃពោះហើយមានបញ្ហាគេងមិនលក់តើគួរប្រើថ្នាំងូតគេងដែរទេបាទសំណួរនេះល្អមកហើយសំណួរនេះធំមែនតើបើតាមដែលកាលពីខ្ញុំសិក្សាហ្នឹងគឺថាចំពោះស្ត្រីមានផ្ទៃពោះគេសឹងតែហាមមិនឲ្យប្រើនៅគ្រប់មកថ្នាំទាំងអស់ដែលប៉ះពាល់ទៅនេះណាកាត់បន្ថយគឺខ្លាំងមែនតើប៉ុន្តែក្នុងករណីដែលដែលសំណួរដែលបងសួរថាមានផ្ទៃពោះតើគួរប្រើថ្នាំឬក៏អត់ហ្នឹងហ្នឹងតាមដែលខ្ញុំដឹងហ្នឹងគឺថាគេចែកចេញជាដំណាក់កាលទៀត3ខែដំបូង3ខែកដាលជាមួយ3ខែចុងក្រោយអញ្ចឹងណាបាទប៉ុន្តែចំពោះស្ត្រីដែលមានផ្ទៃពោះហើយមានបញ្ហាគេងមិនលក់ហ្នឹងបើយើងល្អគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីពិគ្រោះនៅពីមូលហេតុថាហេតុអីបានគេងមិនលក់ឬក៏មានមូលហេតុវេជ្ជបណ្ឌិតនឹងរកនៅរោគសញ្ញាហ្នឹងដើម្បីព្យាបាលជុំកាលទៅមិនអាចមិនបាច់ប្រើថ្នាំមួយដេកហ្នឹងក៏អាចជួយគាត់បានដែរដូច្នេះវិធីដែលល្អបំផុតគឺស្ត្រីមានផ្ទៃពោះមុននឹងប្រើថ្នាំអីគួរតែពិភាក្សាជាមួយឱសថការីឬក៏វេជ្ជបណ្ឌិតបាទការប្រើថ្នាំមិនមែនជារឿងមួយល្អទេប៉ុន្តែក្នុងករណីខ្លះក៏មានករណីលើកលែងដែរគាត់អាចប្រើបានប៉ុន្តែលុះត្រាថាវេជ្ជបណ្ឌិតរកមើលឃើញថាតើមូលហេតុនឹងឬក៏អាការៈរបស់គាត់នឹងការប្រើនឹងមានប៉ះពាល់អីអត់បាទអរគុណអរគុណច្រើនបាទតាមការយល់ឃើញរបស់អ្នកស្រុកពិថាប្រើថ្នាំបរានដើម្បីព្យាបាលរោគគេងមិនលក់ហ្នឹងល្អជាងថ្នាំពេទ្យដែលធ្វើឡើងដោយជាតិគីមីតើការយល់របៀបនេះត្រឹមត្រូវដែរឬទេបាទ
អឺសំណួរនេះល្អមែនតើបងអឺចំពោះអឺថ្នាំបុរាណជាមួយនឹងថ្នាំពេទ្យធាតុពិតទៅទាំងពីរហ្នឹងគឺថាថ្នាំពេទ្យគូគេសិក្សាចេញពីថ្នាំបុរាណគូគេយកអសារជាតិចេញពីថ្នាំបុរាណដែរប៉ុន្តែភាពខុសគ្នារវាងដែរថ្នាំបុរាណជាមួយនឹងថ្នាំពេទ្យហ្នឹងគឺថាខុសត្រង់ថាថ្នាំពេទ្យក្រោមការពិសោធន៍ត្រឹមត្រូវគេមានដូសមានកម្រិតរបស់គេត្រឹមត្រូវហើយគេថែមទាំងមានគេហៅថាគេឲ្យយើងដឹងថារយៈពេលប្រើហ្នឹងរយៈពេលប្រមាណវានៅក្នុងខ្លួនរបស់យើងហើយវាមាន side effect មានផលប៉ះពាល់ស្អីស្អីហ្នឹងគេមានគេសិក្សាស្រាវជ្រាវឃើញទាំងអស់ដូច្នេះថ្នាំពេទ្យគេឲ្យយើងដឹងទៀតថ្នាំនឹងប្រើបានចំពោះអ្នកណាឬក៏អ្នកណាដែលប្រើមិនបានហើយវាមាន side effect ស្អីខ្លះដូច្នេះថ្នាំពេទ្យគេមាន declare ចេញឲ្យយើងដឹងទាំងអស់ផ្ទុយទៅវិញចំពោះថ្នាំឱសថបុរាណគឺថាអត់មាន dose អត់មានអីទេគ្រាន់តែដាក់លើជីងឬក៏ថ្លឹងស្មានស្មានអញ្ចឹងណាអាហ្នឹងការដែលយល់ហ្នឹងគឺថាជុំការលើគាត់នឹកឃើញថាអូថ្នាំបុរាណបែរជាថ្នាំដែលរុក្ខជាតិសុទ្ធសុទ្ធដូច្នេះប្រហែលជាមិនប៉ះពាល់សុខភាពតាមពិតទៅការគិតនេះគឺគិតខុសហើយអឺថ្នាំពេទ្យថ្នាំឱសថបុរាណសុទ្ធតែសារជាតិមកយកមកប្រើដូចគ្នាទេប៉ុន្តែមួយមានដូសគេត្រឹមត្រូវមួយអត់មានដូសត្រឹមត្រូវឆ្លងកាត់ការពិសោធន៍ត្រឹមត្រូវដូច្នេះអឺបើតាមយោបល់ខ្ញុំគឺថាថ្នាំបុរាណអឺយើងខ្ញុំមិនសូវជាមានចំណើប្រមាណទេអាចជួយបានដែរប៉ុន្តែអា side effect ហ្នឹងវាមានច្រើនយើងមិនអាចគ្រប់គ្រងនៅ side effect ជុំការទៅគាត់ប្រើទៅមានប្រសិទ្ធភាពមែនប៉ុន្តែគាត់អត់ដឹងថាអា side effect ហ្នឹងមានស្អីខ្លះមានផលប៉ះពាល់មានអីខ្លះទៅបញ្ហាផ្សេងយោបល់ខ្ញុំគួរតែប្រើថ្នាំពេទ្យគឺល្អជាងហើយចំពោះថ្នាំឱសថបុរាណអានេះមានបានមានដែរបន្តិចទៀតនៅក្នុងការចំណីអាហារក្នុងលីដូចតែជាទឹកជ្រើអីល្មមនំដើម្បីយើងញ៉ាំទៅដើម្បីឲ្យយើងងាយគេងហ្នឹងអាហ្នឹងមានទៀតអញ្ចឹងចាំបន្តិចទៀតខ្ញុំនិយាយដល់តើយើងញ៉ាំចំហូបអាហារអីខ្លះហ្នឹងបាទឥឡូវចំពោះអ្វីដែលខ្ញុំឆ្លើយទៅសំណួរហ្នឹងគឺថាគួរតែប្រើថ្នាំពេទ្យប្រសើរជាងថ្នាំឱសថបុរាណក្នុងករណីហ្នឹងណាបាទអរគុណច្រើនចុះបើយើងយុមិញទេទេយុមិញយើងគេងមិនបានគ្រប់ដល់ពេលព្រឹកឡើងយើងតើយើងគួរគេងសងវិញទេដើម្បីឲ្យគ្រប់បាទអឺចំពោះបញ្ហាហ្នឹងធម្មតាយើងទាំងអស់គ្នាហ្នឹងច្រើនតែធ្វើអញ្ចឹងប៉ុន្តែបើតាមវិជ្ជាជីវៈវិជ្ជាសាស្ត្រវិញអឺគេមិនឲ្យយើងគេងសងវិញអញ្ចឹងទេអឺឧទាហរណ៍ថាយើងគេងអត់លក់នៅអត់គ្រប់នៅយប់ហ្នឹងហើយព្រលឹមឡើងមកភ្ញាក់ឡើងមកហ្នឹងយើងមានអារម្មណ៍ថាគេងអត់គ្រប់ណាយើងចង់គេងបន្តទៀតណាអឺនេះជាមិនមែនជាជំរើសមួយល្អទេមិនមែនជាជំរើសមួយល្អមូលហេតុអីបើកាលណាយើងគេងសងវិញនឹងគេងពេលថ្ងៃហើយកាលណាគេងពេលថ្ងៃហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដំណេកថ្ងៃបន្តរបស់យើងធ្វើឲ្យយើងឆ្អែតបន្តទៀតអញ្ចឹងដល់យប់បន្តមកយើងគេងអត់បានទៀតដែរដូច្នេះវាប៉ះពាល់តទៅទៀតដែរដល់តែគិតតែពីអញ្ចឹងទៅធ្វើឲ្យយើងផ្លាស់ប្ដូរនៅពេលវេលាគេងវាថាមានបញ្ហាបើសិនជាអាចបងប្អូនគ្រាន់តែបើសិនជាយើងងុយពេកពេលថ្ងៃអីចឹងគេឲ្យយើងសម្រាកប្រហែលជា20ទៅ30នាទីទេហើយកុំឲ្យលើសពី20 30នាទីហ្នឹងក្នុងពេលថ្ងៃហ្នឹងណាហើយយើងរងចាំនៅពេលដែលដំណេកបន្តទៀតហ្នឹងគឺថាយើងនឹងគេងតាមពេលដែលម៉ោងដែលយើងកំណត់ដូច្នេះធ្វើឲ្យការគេងក្នុងយប់បន្តទៀតហ្នឹងនឹងពេញឡើងវិញហើយដូច្នេះនេះជាជំរើសមួយល្អហើយជាមួយខ្ញុំគួរសុំចំនួនហ្នឹងខ្ញុំសុំភ្ជាប់ទៅបញ្ហាជាពិសេសគឺបងប្អូននៅស្រុកខ្មែរយើងហ្នឹងគាត់មានតម្លប់គេងពេលថ្ងៃ
បញ្ហាគេងពេលថ្ងៃហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅការគេងពេលយប់ហ្នឹងប៉ុន្តែគេឲ្យយើងគេងក្នុងរយៈ20ទៅ30នាទីបានហើយពេលថ្ងៃហ្នឹងកុំឲ្យលើសពីហ្នឹងកណ្ដាលលើសពីហ្នឹងវាច្រើវាច្រើនវាច្រើនទៅធ្វើឲ្យតំណែងពេលយប់របស់យើងហ្នឹងវាអត់ល្អទេបាទអរគុណច្រើនឆ្នាំដូចឆ្នាំគេងថ្ងៃអត់ល្អទេគេងល្អគេងច្រើនអត់ល្អទេបាទគេងច្រើនអត់ល្អទេបាទគេឲ្យយើងគេងហើយក្នុង20ទៅ30នាទីហ្នឹងគឺជាពេលវេលាមួយល្អគឺកូវីដអាចជួយឲ្យរាងកាយរបស់យើងហ្នឹងកាត់វាបច្ចេកណាអង្គបួនមកបន្តិចពេលថ្ងៃយើងឲ្យដើម្បីឲ្យយើងប្រើប្រាស់ពេលថ្ងៃហ្នឹងដែរដូច្នេះមិនមែនថាមិនល្អទេគឺល្អប៉ុន្តែកុំឲ្យលើសពី30នាទីចឹងបាទបាទអរគុណច្រើនប៉ុន្តែខ្ញុំជួនកាលតែ5នាទីលក់មកប្រើនឹងយើងដល់មានកម្លាំងវិញបាទហ្នឹងហើយហើយមួយទៀតមួយទៀតខ្ញុំសុំបកទៅបន្តិចទៅវិញទៀតអស់កន្លែងណាតើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងគេងបានល្អនៅពេលជប់ហ្នឹងណាភាគច្រើនណាស់បងប្អូនដែលមិនថាខ្ញុំមិនថាគេទេពេលដែលញ៉ាំបាយពេលល្ងាចហើយហ្នឹងអង្គុយមើលទូរទស្សន៍ហើយហ្នឹងច្រើនតែ fall asleep នេះមិនមែនជាជំរឿនល្អទេណាបើសិនជាយើងឃើញថាយើងងប់អញ្ចឹងណាយើងត្រូវងឹបឈរឡើងភ្លាមកុំបណ្តោយខ្លួនកុំយកខ្នើយមកគេងមកផ្លែតនៅលើសាឡុងរួចហើយបន្តិចបានចូលទៅគេងអាហ្នឹងជាការបំផ្លាញនៅគេថាដំណេកពិតរបស់យើងនៅពេលយប់ហើយកាលណាយើងគេងបន្តិចហើយធ្វើឲ្យរាងកាយរបស់យើងមានអារម្មណ៍ថាវាចង់មានវាគ្រប់គ្រាន់ហើយពេលយើងចូលទៅគេងមែនតើគឺថាគេងយូរមិនគេងលក់បាទដូច្នេះពេលក្រោយពេលញ៉ាំអីហើយអញ្ចឹងបើសិនជាយើងងោកអីយើងងើបឈរឡើងប្រឹងជំរុញខ្លួនយើងកុំឲ្យគេងទុកដល់ពេលយើងគេងយើងបានយើងត្រូវគេងចូលទៅគេងហើយការចូលទៅគេងនោះទៀតក្នុងកន្ទប់ដែលយើងគេងហ្នឹងខ្ញុំសុំបន្ថែមបន្តិចចុះបងក្នុងកន្ទប់គេហាមមិនឲ្យដាក់នាឡិកានៅក្នុងកន្ទប់គេងណានាឡិកាបើសិនជានាឡិការោជាអាឡាមអីយើងគួរតែបង្វិលវាហើយបើសិនជាពេលយប់យើងគេងណាបើស្អែកយើងភ្ញាក់ទៅបត់ជើងទៅអីត្រឡប់មកវិញអីចឹងកុំបើកភ្លើងទី1ទី2កុំមើលម៉ោងកាលណាដែលយើងមើលម៉ោងធ្វើឲ្យយើងមានអារម្មណ៍ថាអូអូម៉ោងប៉ុណ្ណេះហើយអូអញនៅសល់តែប៉ុណ្ណេះទៀតទេដូច្នេះនៅសល់2ម៉ោងឬក៏សល់3ម៉ោងទៀតទេភ្លឺហើយដូចថាខំដេកកាលណាដែលយើងមានអារម្មណ៍ហ្នឹងធ្វើឲ្យយើងស្វាងហើយហើយយើងខ្វល់ហើយដូច្នេះអាការៈដែលយើងគេងហ្នឹងវាតាក់ទងទៅជាមួយអារម្មណ៍របស់យើងហើយខ្លួនរបស់យើងយើងមិនអាចរុញថាអូត្រូវតែគេងភ្លាមទេវាត្រូវមានពេលវេលាសម្រាប់គេងទៀតដូច្នេះកាលណាដែលយើងមើលម៉ោងហ្នឹងវាអាហ្វិចទៅអាខួរក្បាលរបស់យើងធ្វើឲ្យយើងហ្នឹងបារម្ភអូនៅសល់បន្តិចទៀតទេមិនតន់គេងបន្តិចដល់អលៃដានេះបិទភ្នែកចុះបិទភ្នែកឡើងមិនតាន់នេះផងអាឡាមរោទៅងើបខាតរយៈពេលយើងគេងហ្នឹងហើយកុំបើកភ្លើងពេលដែលយើងទៅបត់ជើងពេលយប់អីហ្នឹងហើយបើយកល្អពេលល្ងាចមុននឹងចូលគេងឬក៏ពេលញ៉ាំបាយហើយកុំញ៉ាំទឹកច្រើនពេកយើងដឹងថាមុននឹងយើងចូលគេងយើងត្រូវទៅបត់ជើងឲ្យអស់ហើយទៅចូលគេងកាត់បន្ថយញ៉ាំទឹកពេលយប់ញ៉ាំទឹកពេលយប់វាធ្វើឲ្យរំខានដំណេករបស់យើងណាបាទអរគុណច្រើនតើធ្វើយ៉ាងណាដើម្បីទទួលដំណេកឲ្យបានល្អប្រសើរក្នុងពេលថ្ងៃឬក៏ពេលយប់ហើយឬក៏ធ្វើយ៉ាងណាឲ្យបានប្រសើរបាទធម្មតាពេលល្ងាចគេតែងតែប្រាប់ថាបើសិនជាយើងចង់ចូលទៅមុនដើម្បីឲ្យគេងល្អបានយើងគួរតែបើសិនជាយើងអាចមួយទឹកក្តៅយើងមួយទឹកក្តៅពេលល្ងាចយើងមួយទឹកក្តៅកាលណាយើងមួយទឹកក្តៅធ្វើឲ្យម៉ាសូរបស់យើងហ្នឹងវារីឡិចដែលឡែកអានឹងយើងគេងគឺងាយគេងបានស្រួលទី1ទី2ហ
ហាមប្រើនៅជាតិគេហៅថាកាហ្វេអ៊ីនឬក៏ស្រាឬក៏បារី3ប្រភេទហ្នឹងគេហៅថាជាតិគេហៅជាតិភាសាខ្មែរយើងហៅថាជាតិរំញោចណាឬដែលធ្វើឲ្យពេលយើងប្រើទៅវាធ្វើឲ្យវារំញោចអារម្មណ៍របស់យើងធ្វើឲ្យយើង staying awake ភ្ញាក់រហូតដូចជាកាហ្វេកាលណាយើងញ៉ាំទៅវាមានអាជាតិកាហ្វេអ៊ីនហ្នឹងកាហ្វេអ៊ីនវាចូលទៅវាធ្វើឲ្យចង្វាក់បេះដូងយើងវាដើរលឿនធ្វើឲ្យយើងស្វាងដូច្នេះអ្នកខ្លះជាងកាលទៅពេលដែលធ្វើការហត់អីហ្នឹងគេដាក់កាហ្វេមួយទៅស្វាងអាហ្នឹងមូលហេតុហ្នឹងហើយបើសិនជាយើងមិនចូលគេងកាលណាយើងញ៉ាំកាហ្វេហ្នឹងហើយជាមួយតែហ្នឹងគឺវាមានជាតិកាហ្វេអ៊ីនហ្នឹងហើយតែជាមួយកាហ្វេហ្នឹងគឺមានអាចសារជាតិកាហ្វេអ៊ីនហ្នឹងដូច្នេះជៀសវាងប្រើហ្នឹងហើយអ្នកខ្លះទៀតគេប្រើគឺថាចង់គេងលក់ទៅដាក់ស្រាមកកែវពីកែវមិនគេងលក់ទទួលស្គាល់ញ៉ាំស្រាទៅគឺគេងវាឆាប់គេងលក់មែនប៉ុន្តែស្រាពេលដែលយើងគេងមិនមែនគេងមកសាឡេតរហូតដល់ព្រលឹមឡើងទេស្រាវាឲ្យយើងគេងតែក្នុងរយៈពេលខ្លីទេព្រោះឲ្យធ្វើឲ្យយើងភ្ញាក់ធ្វើឲ្យយើងស្រែកទឹកធ្វើឲ្យរាងកាយរបស់យើងធ្វើឲ្យយើងភ្ញាក់នៅកណ្តាលយប់ដូច្នេះមិនមែនជាជម្រើសល្អការញ៉ាំស្រាដើម្បីឲ្យងាយគេងអីហ្នឹងមិនមែនទេណាអានឹងធ្វើឲ្យរំខាននៅអាការគេងរបស់យើងទៀតហើយដូចញ៉ាំបរិយអញ្ចឹងដែរបរិយនីកូទីនហ្នឹងវាក៏ធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងគេងក៏ពិបាកគេងដែរដូច្នេះជៀសវាងនឹងការប្រើថ្នាំសារជាតិអស់ហ្នឹងណាតែកាហ្វេស្រាបាទហើយកុំឲ្យញ៉ាំជាតិខ្លាញ់ច្រើនពេកនៅពេលយប់ពេលល្ងាចហ្នឹងកាលណាយើងញ៉ាំជាតិខ្លាញ់ច្រើនពេកឬក៏របស់ណាដែលងាយរំលាយអាហារពេលដែលយើងចូលទៅគេងទៅធ្វើឲ្យយើងងុយគេងមែនប៉ុន្តែកាពះរបស់យើងវានៅធ្វើការវាមិនងាយរំលាយអាហារហ្នឹងគាត់ធ្វើឲ្យយើងគេងអត់លក់ដែរបាទនឹងជាវាហ្នឹងបងអូខេនៅសំណួរនេះខ្ញុំចង់បូកបញ្ចូលតែម្ដងគឺអាហារណាដែលយើងញ៉ាំបានទៅស្រួលគេងអាហារណាដែលយើងទៅគួរជៀសវាងសូមបងប្អូនជួយបកស្រាយបាទនេះគឺល្អណាស់បើតាមពិតទៅគឺថាអាហារដែលយើងញ៉ាំរាល់ថ្ងៃហ្នឹងដើម្បីឲ្យងាយគេងហ្នឹងអាហ្នឹងជាចំការទៅវាបើសិនជាក្នុងលក្ខណៈយើងជាមនុស្សសាមញ្ញធម្មតាដែលមិនមានបញ្ហាពិបាកគេងទេប៉ុន្តែយើងញ៉ាំអាហារណាដើម្បីឲ្យយើងងាយគេងហ្នឹងវាមានច្រើនប្រភេទណាប៉ុន្តែគិតទៅវាងាយទេដូចជាក្របឈូកហ្នឹងបងក្របឈូកយើងក្របឈូកបើសិនជាយើងយកមកយើងអាចធ្វើជាបង្អែមឈូកឬក៏យើងអាចធ្វើដាំទឹកយកទឹកផឹកណាក្របឈូកហ្នឹងវាមានអាបដូររបស់វាអាបដូរឃីវឃីវបងអាបដូរឃីវឃីវហ្នឹងហើយដែលវាធ្វើឲ្យយើងហ្នឹងងាយគេងទីមួយគឺក្របឈូកហើយឬក៏មើមឈូកមើមឈូកហ្នឹងយើងយកមើមដែលឃើញអាមើមឈូកមិនមែនកៅឈូកណាបងយេមើមឈូកដល់គេយកស្ងោធ្វើស៊ុបហ្នឹងអាមើមឈូកហ្នឹងក៏ធ្វើឲ្យយើងហ្នឹងងាយនឹងគេងស្រួលដែរហើយបើនិយាយពីបន្លែវិញដូចជាអាត្រាបងភាសាខ្មែរហៅស្អីគេពោតលាវដូចសណ្ដែកលាវដល់អលអលទៅស្ងោវិញដល់រឿងដល់អាត្រាប្រាប្រាបាទអាហ្នឹងគឺថាញ៉ាំអាហ្នឹងគូធ្វើឲ្យយើងគេងក៏ស្រួលដែរហើយជាមួយស្លឹកអលុះបងញ៉ាំស្លឹកអលុះហ៎អត់ដែរទេបាទស្លឹកអលុះដែលនៅស្រុកយើងគេភាគច្រើនគេយកជួនកាលគេយកញ៉ាំជាមួយបាញ់ឆែវឬក៏យកខ្ចប់ណែមចាស្លឹកដូចស្លឹកពោអញ្ចឹងបងយកស្គាល់ហ្នឹងបាទដូចស្លឹកពោអញ្ចឹងស្លឹកអលុះហ្នឹងគឺថាល្អមែនតើសម្រាប់ដែលធ្វើ
ើឲ្យយើងងាយគេងណាបាទបាទញ៉ាំមិនដឹងច្រើនយើងអាចញ៉ាំជាអន្លក់ឬក៏ដាំទឹកដាំទឹកញ៉ាំទៅក៏ធ្វើឲ្យយើងគេងស្រួលដែរស្លុកលូសគឺល្អបាទស្លុកលូសហើយជាមួយនិយាយឲ្យចំទៅភាគច្រើនគឺបន្លែពណ៌ខៀវធ្វើឲ្យយើងគួរស្រួលគេងហើយញ៉ាំពេលល្ងាចហ្នឹងគឺញ៉ាំគេថាអាហារដែលសម្បូរទៅជាតិសរសៃច្រើនជាតិសរសៃបាទបន្លែបន្លែគ្រប់មុខបន្លែខៀវហ្នឹងគឺថាញ៉ាំឲ្យច្រើនទៅវាល្អសម្រាប់ពេលយប់ហើយជាវាងការញ៉ាំសាច់ច្រើននៅពេលល្ងាចហ្នឹងព្រោះឲ្យរាងកាយរបស់យើងហ្នឹងគួរប្រាកដពីណែហើយគេលើកទៅចិត្តឲ្យញ៉ាំត្រីគ្រប់ប្រភេទត្រីគឺតែញ៉ាំគឺធ្វើឲ្យយើងគួរងាយគេងដែរហើយត្រីហ្នឹងហើយដែលធ្វើឲ្យរាងកាយរបស់យើងហ្នឹងបញ្ចេញនៅអង្គមូនម្យ៉ាងគេហៅថាប្រភេទអង្គមូនគេហៅថា serotonin ហើយជាមួយនឹង oxytocin អាពីរប្រភេទហ្នឹងអង្គមូនពីរប្រភេទហ្នឹងដូច្នេះគឺកាលណាដែលយើងញ៉ាំត្រីទៅធ្វើឲ្យអង្គមូនពីរប្រភេទហ្នឹងកើនឡើងហើយកាលណាអង្គមូនពីរប្រភេទកើនឡើងធ្វើឲ្យគេហៅថាជីវិតគេហៅថាជីវិតគ្រួសារឬក៏មនុស្សចេតនាគ្រួសារអង្គមូនពីរហ្នឹងគេថាជាអង្គមូនមួយដែលគេហៅថាអង្គមូនស្នេហាអង្គមូនហ្នឹងគឺធ្វើឲ្យកាលណាដែលវាមានក្នុងរាងកាយរបស់យើងមានអង្គមូនហ្នឹងច្រើនណាធ្វើឲ្យយើងមានសេចក្តីស្រឡាញ់មានមនុស្សចេតនាអង្គមូនហ្នឹងគឺល្អមែនតើអាហ្នឹងកាលណាដែលយើងមានអង្គមូនហ្នឹងច្រើនធ្វើឲ្យការរួមភេទគូប្រកបទៅដោយសុវត្ថិភាពល្អហើយជាមួយនឹងនិយាយរួមទៅគឺថាមនុស្សចេតនារវាងដៃគូហ្នឹងគឺល្អមែនតើបាទបាទហើយប្រភេទអង្គមូនទាំងពីរហ្នឹងហើយដែលវាបង្កើតនៅគេហៅថាគេហៅមេឡាតូនីនហ្នឹងហើយមេឡាតូនីនហ្នឹងគេញ៉ាំកាលណាវាមេឡាតូនីនហ្នឹងច្រើនធ្វើឲ្យយើងស្រួលគេងណាដូច្នេះផលប្រយោជន៍គឺច្រើនមែនតើហើយបូករួមជាមួយនឹងខ្ញុំផ្លេចរឿងថា exercise ហ្នឹងក៏ធ្វើឲ្យនេះដែរ exercise ហ៎បងខ្ញុំគិតថាបត់ត្រឡប់ទៅវិញបន្តិចដើម្បីឲ្យគេហៅថាអង្គមូនប្រភេទកាដូហ្វាមីនដូហ្វាមីនហ្នឹងវាមានច្រើននៅលើរាងកាយយើងលុះត្រាតែពេលព្រឹកយើងពេលព្រឹកព្រលឹមឡើងបងហាត់ប្រាណនៅពេលព្រឹកគឺល្អជាងហាត់ប្រាណនៅពេលល្ងាចជាប្រេះពេលព្រលឹមឡើងព្រោះថារាងកាយរបស់យើងហ្នឹងក្នុងមួយថ្ងៃត្រូវការបញ្ចេញជាតិដូហ្វាមីនហ្នឹងសម្រាប់ប្រើប្រាស់ក្នុងពេលថ្ងៃពេលពេញមួយថ្ងៃហើយវានឹងថយចុះបដាទៅពេលល្ងាចដូហ្វាមីនហ្នឹងវាធ្វើឲ្យយើងហ្នឹងចង់ញ៉ាំអាហារចំណីអាហារធ្វើឲ្យយើងហ្នឹង active រាងកាយរបស់យើងណាបាទដូច្នេះហាត់ប្រាណនៅពេលព្រឹកគឺល្អមែនតើបើសិនជាយើងអាចឆ្លៀតបានថាជា15ទៅ20ឬក៏កន្លះម៉ោងពេលព្រឹកមុនយើងទៅធ្វើការហ្នឹងណាយើងហាត់ប្រាណកាលណាហាត់ប្រាណហើយយើងមានអារម្មណ៍ថាអូស្លាស់មុខស្លាស់មាត់មានអារម្មណ៍ថាដូចមានជំនឿជឿជាក់លើខ្លួនឯងហើយក្នុងថ្ងៃហ្នឹងយើងមានអារម្មណ៍ថាដូចសុបាយក្នុងចិត្តញ៉ាំចំណីអាហារក៏យើងចង់ញ៉ាំដោយសារអីដោយសារជាតិដូហ្វាមីនហ្នឹងវាបញ្ចេញមកច្រើនហើយដូហ្វាមីនហ្នឹងក្នុងរាងកាយរបស់យើងម្នាក់ៗបើសិនជាដូហ្វាមីនហ្នឹងវាចុះទាបធ្វើឲ្យមនុស្សហ្នឹងគឺថាអត់ចង់ញ៉ាំអីទាំងអស់ជាពិសេសពេលដែលយើងអត់ល្ងួយហ្នឹងគឺថាដូហ្វាមីនហ្នឹងវាចុះទាបហើយអង្គមូនរបស់យើងហ្នឹងអត់បញ្ចេញមកបានច្រើនធ្វើឲ្យយើងអត់មានចង់ញ៉ាំចំណីអាហារទេណាហើយតាមការពិសោធន៍ណាបងតាមការពិសោធន៍បាទនិយាយកន្លែងហ្នឹងបន្តិចហ្នឹងហ្វាមីនហ្នឹងគឺថាល្អមែនតើសម្រាប់អញ្ចឹងបងប្អូនហាត់ប្រាណទៅពេលព្រឹកដើម្បីបង្កើតអង្គមូនដូហ្វាមីនហ្នឹងគឺសម្រាប់ពេញមួយថ្ងៃហ្នឹងគឺរីករាយពេញមួយថ្ងៃញ៉ាំពោះឆ្ងាញ់អារម្មណ៍ក៏ស្រស់ស្រាយទៀត
ហើយគេពិសោធន៍ទៅលើសត្វកដុលបងសារជាតិដូប៉ាមីនហ្នឹងគេឲ្យកដុលមួយហ្នឹងគេបំពេញអង្គបួនដូប៉ាមីនហ្នឹងចូលទៅក្នុងខួរក្បាលរបស់កដុលព្រោះថាគេអត់ឲ្យវាញ៉ាំអីទេវាមានអារម្មណ៍ថាវាឃ្លានហើយគឺថាវារាងកាយបងគឺថាវា active ហ្មងគឺថាវាចិត្តតែចង់លោតចុះលោតឡើងវារកចំណីអាហារញ៉ាំផងហើយជាមួយរាងវាវា active ហ្មងវាធ្វើសកម្មភាពពេញមួយថ្ងៃហ្នឹងហើយដល់ទៅពេលក្រោយមួយទៀតគេកាត់បន្ថយអាចិត្តដូហ្វាមីននឹងក្នុងរាងកាយរបស់វាអត់ឲ្យវាមានដូហ្វាមីននឹងក្នុងខ្លួនហ្នឹងបងសត្វក្រោយហ្នឹងគឺវានៅទោះបីយើងដាក់ទឹកដាក់ចំណីអាហារនៅចិត្តវាហ្នឹងក៏វាអត់ចង់ញ៉ាំដែរវានៅសុខចិត្តនៅសំកប់លីវដែលវាក្រឹមក្រោះនៅក្នុងក្រុមហ្នឹងវាអត់ជួយទាំងអស់វាដោយសារអីដោយសារអត់មានអាចិត្តដូហ្វាមីនហ្នឹងអាចិត្តដូហ្វាមីនហ្នឹងធ្វើឲ្យវាមានរំញោចវាចង់វាឃ្លានហើយវាមានអារម្មណ៍ថា exciting វា active ក្នុងរាងកាយរបស់វាដល់រហូតដល់ចំណៃនៅជុំវិញខ្លួនវាវាអត់ព្រមញ៉ាំទេដូច្នេះវាសុខចិត្តនៅអត់អលីវវា depression ចាដូច្នេះរហូតដល់វាងាប់ទៀតដោយសារវាអត់មានអាចិត្ត dopamine ហ្នឹងអញ្ចឹងហើយបានជាអ្នកដែលមានអាជំងឺ depression ហ្នឹងគឺអត់មាន active អត់មានអីហ្នឹងអា dopamine វាចុះទៀតទៅអាអ្នក depression ហ្នឹងគឺអត់ចង់ញ៉ាំចំណៃហើយទាំងអស់ឃើញចំណៃហើយគឺធុញហើយនិយាយក៏មិនចង់និយាយអីហ្នឹងអាហ្នឹងវាតកតងទៅអង្គមុនហ្នឹងដូច្នេះការហាត់ប្រាណទៅពេលព្រឹកហ្នឹងគឺល្អមែនតែនមិនថាពេលព្រឹកទេពេលល្ងាចក៏បានដែរប៉ុន្តែដែលវាបង្កើតដូហ្វាមីនច្រើនហ្នឹងគឺថាពេលព្រឹកហ្នឹងទៅរាងកាយយើងបង្កើតបានច្រើនដូច្នេះសូមចែករំលែកនៅបញ្ហាហ្នឹងបើស្អីបងប្អូនអាចហាត់ប្រាណដល់ប្រាំពេលព្រឹកបានច្រើនជាទៀងជាប្រចាំទៅគឺថាជីវិតរស់នៅក្នុងពេញមួយថ្ងៃហ្នឹងគឺរីករាយបាទអរគុណ